បើសិនតែវាឈ្នះហើយហើយមិននឹងវាវាយយើងទៀតឬយ៉ាងយើងក៏អត់ទៅដែរ វាយវាទាំងអស់វាយវាអត់ទាំងអស់គ្នា ព្រោះអានេះចិត្តវាមិនបានទេអាណាក៏វាឆន្ទៈវាវាទីនិយមដែរចប់អាណាក៏វាជឿនពៀនទឹកដីយើងដែរតែអាណាក៏ដូចអាណាដែរយើងអត់លេងខ្វល់ហើយអាណាក៏ដូចអាណាដែរក្នុងវានោះចប់អាណាក៏វានៅតែឈ្លានពានយើងមិនចឹង បាទអត់ដាច់ ចឹងលេងខ្វល់ដែរចាំអាណាចិត្តទៅបានតែសំខាន់គឺការងាររបស់យើងដែរតើខិតខំប្រឹងប្រែងគឺចិត្តដាក់ពុះពៀការពារអញ្ចឹងគឺជំរាបហើយអស់លោកហើយគឺវកវើនតែពេលព្រឹកពេលថ្ងៃបងប្អូនសម្រាប់ចោះហើយសម្រាប់ហ្នឹងគឺទី1គឺធ្វើប្រព័ន្ធលៀនឋានដែលជំរុំជំរករបស់យើងរស់នៅសំខាន់លៀនឋានជ្រោករបស់យើងអស់លោកធ្វើនឹងបន្លាយប្រយុទ្ធទេណាលៀនឋានតើតែមានគម្របមកហៅថាលៀនឋាន